មិនមែនជាបាទកីឡាករ Cristiano Ronaldo ទេបាទកីឡាករ Luka Modric ថាខ្សែប្រយុទ្ធឆ្នើមរូបនេះគឺជាកីឡាករដែលល្អជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់តែម្ដងខ្សែបម្រើចាស់ភាសារបស់ក្រុមអាធរិកសូរីម៉ាឌ្រីតគឺកីឡាករ Luka Modric បានរំលងឈ្មោះអតីតមិត្តរួមក្រុមរបស់គេគឺ Cristiano Ronaldo ហើយជ្រើសរើសយក Lionel Messi វិញជាកីឡាករដែលល្អជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ជាការពិតខ្លាំងណាស់បងប្អូនបាទយើងនិយាយពីកីឡាករ Luka Modric ហើយនិងកីឡាករ Cristiano Ronaldo ពួកគាត់គឺជាមិត្តរួមក្រុមនឹងគ្នាអំឡុងពេលដែលខ្សែប្រយុទ្ធវ័យ38ឆ្នាំបាទរបស់ក្រុមជម្រើសជាតិប៉ូទីកាល់បាទគាត់ស្នាក់នៅទឹកដីបេណាប៊ូប៉ុន្តែអ្វីដែលធ្វើឲ្យយើងភ្ញាក់ផ្អើលបំផុតនោះគឺខ្សែបម្រើបាទសញ្ជាតិក្រូអាត Luka Modric គាត់មិនបានបាទលើកឡើងថាកីឡាករ Cristiano Ronaldo ដែលធ្លាប់លេងជាមួយគ្នាយ៉ាងឆ្អែតឆ្អន់នេះជាកីឡាករដែលល្អជាងគេនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ទេបាទជាគាត់លើកឡើងថាកីឡាករ Lionel Messiទើបជាខ្សែប្រយុទ្ធដែលល្អជាងគេបំផុតនៅក្នុងពិភពបាល់ទាត់ក៏ដូចជាប្រវត្តិសាស្ត្របាល់ទាត់តែម្ដងតាក់ទងនឹងរឿងខាងលើនេះបាទកីឡាករ Luka Modric បាននិយាយការពីព្រឹត្តិការណ៍ World Cup ឆ្នាំ2022ដែលប្រទេសកាតាធ្វើជាម្ចាស់ផ្ទះយ៉ាងដូចនេះថាខ្ញុំសង្ឃឹមថាគាត់នឹងឈ្នះពានរង្វាន់ World Cup នៅឆ្នាំនេះគាត់គឺជាកីឡាករដែលល្អបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ហើយគាត់គឺស័ក្តិសមនឹងឈ្នះខ្លាំងណាស់នេះគឺជាការលើកឡើងរបស់កីឡាករ Luka Modric ចំពោះ Lionel Messi បាទអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាល់ស៊ីយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត